ស្មាលើកបញ្ហាកម្មដែលព្រះដំណៀនវិភាកព្រះអង្គសំដែងប្ររពលើតੰពតិតិកៈព្រាមតੰពតិតិកៈព្រាមគាត់ជាមនុស្សដែលមានភ្នែកក្រហមមានចង្កូមគាត់ខ្មៅដូចចង្កូមខ្មៅអញ្ចឹងញាតិញោមគាត់នឹងឯងតាំងពីកើតមកអ្នកស្រុកអ្នកភូមិគាត់តែងតែស្អប់គាត់ហើយតែងតែខ្លាចគាត់អត់ចូលចិត្តគាត់ទេអ្នកណាក្ដីបងប្អូនក្ដីឃើញភ្នែកតੰពតិតិកៈព្រាមឃើញចង្កូមរបស់គាត់ស្គាល់ចង្កូមហ្នឹងញាតិញោមមនុស្សយើងដឹងមានចង្កូមហ្នឹងតែញាតិញោមដឹងខ្លួនឯងមានចង្កូមហ្នឹងនេះស្គាល់ចង្កូមហ្នឹងញាតិញោមស្គាល់ហ្នឹងដល់5អញ្ចឹងបានដឹងតែខ្លួនឯងមានដែរមានទេយើងមានគ្រប់គ្នាបើអាត្មាមានហើយនេះហ្នឹងហើយបើមានហើយដឹងហើយណាក្រាន់តែឃើញចង្កូមគាត់ហ្នឹងខ្មៅព្រីចង្កូមហ្នឹងឯងញាតិញោមភ្នែកក្រហមភ្នែកទៅសំណាក់អាស្រ័យជាមួយនៅអ្នកណាគេអត់ឲ្យនៅជាមួយដែរទៅសុំចៅចៅ500នាក់សុំមេចៅសុំឲ្យចៅនឹងឯងទទួលខ្ញុំនៅជាមួយផងធ្វើម៉េចអ្នកល្អល្អសែបគប់គេអត់នៅជាមួយគេអត់ឲ្យនៅជាមួយខ្ញុំសុំនៅជាមួយផងសុំមេចៅមេចៅហ្នឹងមើលលក្ខណៈមើលចង្កូមឯភ្នែកមើលមិនទុកចិត្តឲ្យនៅជាមួយមើលមុខនេះភ្នែកនេះថ្ងៃមុខនេះអ្នកហ្នឹងហ៊ានទាំងសម្លាប់ម្ដាយខ្លួនឯងទៀតផងមិនឲ្យនៅជាមួយទេតែដោយសារការទៀមទាចង់នៅរបស់តੰពតិតិកៈនឹងឯងទៅអែបអបបើយើងនិយាយថាទៅយកចិត្តដល់ចៅម្នាក់ទៀតជួយបំរើជួយទំនប់បំរុងធ្វើឲ្យចៅនឹងឯងទន់ចិត្តមកនិយាយល្បួងជាមួយនឹងមេចៅប្រាប់មេចៅសុំទទួលគាត់ផងតាមពិតគាត់មនុស្សល្អឯតាគាត់មិនមែនមនុស្សអាក្រក់ឯណាមនុស្សគាត់នឹងមនុស្សចិត្តធម៌ល្អណាហ្នឹងហើយព្រមឲ្យនៅញាតិញោមនៅសែបគប់ជាមួយទៅប៉ុន្តែចៃដន្យបរិជាពេលដែលបរិជាឲ្យអាមាត្យឲ្យកងទ័ពឲ្យចាប់ចៅបាន500នាក់ចៅហ្នឹងចាប់បានញាតិញោមចាប់បានព្រោះចៅហ្នឹងវាខូខើពេកប្លន់ឲ្យសម្លាប់មនុស្សសម្លាប់មនុស្សហើយមិនដែលត្រាប៉ុណ្ណីទេចាប់បាន500នាក់ហ្នឹងពង្រៀបជួគ្នាពង្រៀបជួគ្នាឲ្យអាមាត្យកាត់ទោសប្រហារជីវិតដោយកំបិតអញ្ចឹងព្រះរាជាគិតថាឲ្យអាមាត្យទាំងឡាយដើម្បីសម្លាប់ចៅ500នាក់បែបមិនហ៊ានទេព្រោះចៅ500នាក់ឯណោះទម្រាំនឹងសម្លាប់អស់មិនងាយទេមានតែអ្នកដែលខ្លាំងទេអ្នកដែលសាហាវទេដែលអាចសម្លាប់បានអញ្ចឹងមានតែល្បិចតែទៅរើសចៅក្នុងចំណោមនៃ500ហ្នឹងមកឲ្យសម្លាប់ក្នុងចំណោមម្នាក់អាចមានអ្នកក្លាហានហ៊ានសម្លាប់សម្ដែងរកអ្នកនេះក៏មិនបានរកអ្នកនោះក៏មិនបានយកមេចៅប្រាប់មេចៅណាមេចៅឯងហ៊ានសម្លាប់គ្នាទាំង499អ្នកហ្នឹងយើងឲ្យរង្វាន់បានជាទីរាប់អាននៃព្រះមហាក្សត្រអាចព្រមសួរចុះសួរឡើងតាមពតិតិកៈហ្នឹងព្រមដើម្បីរួចជីវិតព្រមណាញាតិញោមដើម្បីរួចជីវិតឲ្យរួចខ្លួនព្រមអញ្ចឹងបរិជាចេញបញ្ជាឲ្យកាត់ក្បាលចៅទាំងអស់499អ្នកកាត់ទាំងអស់ញាតិញោមកាត់រហូតអស់ក្បាលចៅទាំងហើយចៅចាប់មកពីទិសដតេទៀតកាត់ទៀតចាប់មកពីទិសដតេកាត់ទៀតរហូតអស់55ឆ្នាំរបស់តੰពតិតិកៈហ្នឹង55ឆ្នាំសម្លៀកបំពាក់សត្វឈាមមិនដែលបានស្គាល់សម្លៀកបំពាក់ថ្មីទេបរិភពអាហារមិនដែលស្គាល់ពាក្យតែឆ្ងាញ់ទេសម្លៀកបំពាក់រៀបចំខ្លួនឯងសិតតែក្លិនស្អាតឆ្អេះដោយសារតែនឹងឈាមនឹងឯងប៉ុន្តែនាវេលាចាស់ទរុនទរាអាយុ55ឆ្នាំត្រូវបរិជានាំចៅមកឲ្យកាប់សម្លាប់ទៀតកាប់សម្លាប់ដំបងឡើយកាប់មកកបិតដាច់កញាតិញោម
តែដល់55ឆ្នាំទាល់តែកាប់3កបិតបានដាច់កអញ្ចឹងវេលាមកកបិតមិនដាច់កត្រូវតែមកកបិតទៀតមកកបិតទៀតមិនដាច់រហូតដល់កបិតទី3បានកាត់ដាច់អញ្ចឹងពេលនោះបរិជាឃើញដោយប្របាក់ភ្នែកមើលពេកព្រោះចៅទំហំងាប់វាស្រែកទុកវេទនាវេទនាខ្លោចសាងាយងាប់ទៅបាននិយាយជាមួយអាម៉ាតទៅឲ្យតំពៈទិរិកៈពេជ្ឈឃាតនឹងឈប់ឲ្យសម្លាប់មនុស្សទៅរនអ្នកដែលមានកម្លាំងផ្សេងទៀតទៅឈប់សម្លាប់មនុស្សទៅព្រោះអីកាប់3កបិតបានដាច់កណានាទៅមើលមុខងាយមើលឃើញបើមើលមុខប្របាក់មើលណាស្រែកវេទនាណាតម្រាំដាច់ខ្យល់ងាប់អញ្ចឹង500អ្នកម្នាក់3កបិតម្នាក់3កបិតដឹងធម្មតាបានអស់ហើយរាល់អ្នកដែលមានកម្លាំងយកមកកាប់ចោលកាប់ក្បាលនឹងទៀតកាត់កនឹងទៀតហើយគាត់លាលែងតំណែងឈប់ធ្វើការនឹងទៅញាតិញោមគ្រាន់តែធ្វើអស់55ឆ្នាំស៊ីឈ្នួលកាត់ក្បាលនឹងញាតិញោមតែគាត់នឹងអត់ចង់ទេតាមពិតទៅគាត់នឹងមិនចង់កាត់ទេតែដោយអញ្ញារបស់ព្រះរាជាហើយដើម្បីឲ្យខ្លួនឯងបានសុខផងទើបដាច់ចិត្តនឹងធ្វើដូច្នេះពេលដែលលាលែងតំណែងឈប់ធ្វើញាតិញោមគាត់គិតខ្លួនគាត់អស់រយៈកាល55ឆ្នាំនេះសម្លៀកបំពាក់ក៏មិនបានស្លៀកពាក់ថ្មីអាហារបរិភោគក៏មិនបានស្រូបអាហារដល់រសជាតិឆ្ងាញ់ដែលមានយាគូដែលលាយដោយទឹកដោះថ្លាក៏មិនបានដូច្នេះថ្ងៃនេះអាត្មាអញនឹងរៀបចំប្រាប់អ្នកបម្រើនៅក្នុងផ្ទះរៀបចំដើម្បីបានបរិភោគអាហារឆ្ងាញ់ស្លៀកពាក់សម្លៀកបំពាក់ថ្មីតែម្ដងនិយាយអំពីព្រះធម្មសេនាបតីសិរីបុត្រគង់នៅនឹងទីកន្លែងចូលនិរោធសមាបត្តិចេញពីនិរោធសមាបត្តិវិញលោកប្រមាណមើលតើគួរនឹងអនុគ្រោះចំពោះបុគ្គលណាទៅបានប្រមាណមើលតើឃើញតំពៈទិរិកៈគួរដើម្បីនឹងអនុគ្រោះបើសិនជាតំពៈទិរិកៈនឹងបានឲ្យយាគូដែលមានរសថ្លានឹងដល់អាត្មាអញតំពៈទិរិកៈនឹងឯងពិតជាអាចនឹងមាននិស័យក្នុងការប្រោះប្រានបានកាន់បាតគ្រងចីវរនិមន្តមកដល់ផ្ទះតំពៈទិរិកៈពេលដែលនិមន្តមកដល់ទីហ្នឹងតំពៈទិរិកៈគិតថាអោអាត្មាអញហើយ55ឆ្នាំស្គាល់តែត្រឹមតែកំបិតប៉ុណ្ណោះហើយនឹងក្បាលមនុស្សចំណែកនៃការដាក់បាតប្រសង់ក៏គ្មានចំណែកនៃការធ្វើបុណ្យក៏គ្មានធ្វើសក្តិល្អក៏គ្មានអាឡ័យតែជាប់រវល់ការងារឲ្យព្រះរាជាដែលព្រះរាជាចាត់តាំងមកថ្ងៃនេះនឹងនិមន្តលោកម្ចាស់ចូលទៅក្នុងផ្ទះដើម្បីធ្វើបុណ្យម្ដងគិតធ្វើបុណ្យម្ដងហ្នឹងញាតិញោមទៅបាននិមន្តព្រះធម្មសេនាបតីសិរីបុត្រចូលទៅក្នុងផ្ទះរបស់គាត់ឲ្យបរិភោគពេលដែលគាត់រៀបនឹងបរិភោគហ្នឹងយាគូដែលលាយដោយទឹកដោះថ្លាហ្នឹងសម្រាប់ប្រគេនព្រះធម្មសេនាបតីសិរីបុត្រគាត់នៅបក់ផ្លិតថ្វាយព្រះធម្មសេនាបតីសិរីបុត្របក់ផ្លិតហ្នឹងអាការៈគាត់វាឃ្លានណាយាគូដែលលាយទឹកដោះថ្លាហ្នឹងទៅបានព្រះធម្មសេនាបតីសិរីបុត្រព្រះអង្គថាឥឡូវចូលអ្នកចូលបរិភោគយាគូលាយជាមួយទឹកដោះថ្លារបស់អ្នកចុះព្រោះអីអាត្មាហ្នឹងមិនអីទេគឺគ្រប់គ្រាន់ហើយអាត្មាហ្នឹងនោះទៅបរិភោគសំដែងធម៌ឲ្យស្ដាប់បរិភោគសំដែងធម៌ឲ្យស្ដាប់អារម្មណ៍វាមិនមែនអង្គុយស្ដាប់ធម៌ឯងញាតិញោមសំដែងធម៌យ៉ាងណាក៏មិនស្ដាប់បានគិតតែអាត្មាឯងដឹងបាបយ៉ាងណាទេសម្រាប់មនុស្ស55ឆ្នាំមកហើយអារម្មណ៍អត់ថត់នៅក្នុងធម៌ទេក្រោយមកទៀតព្រះធម្មសេនាបតីសិរីបុត្រសួរដល់ត្រង់ថាឥឡូវហ្នឹងលោកតំពៈទិរិកៈហ្នឹងអាត្មាជឿថាលោកពិតជាមិនបានមានអារម្មណ៍ស្ថិតនៅក្នុងការស្ដាប់ពធទេថាបើពិតលោកម្ចាស់តាមពិតមែន
អារម្មណ៍អត់មានមែនព្រោះអីខ្ញុំព្រះអង្គនឹងមិនដឹងថាបាបយ៉ាងណាយ៉ាងណាទេព្រោះ55ឆ្នាំមកហើយដែលប្រព្រឹត្តនៅអំពើមិនគប្បីនេះទៅរឿងហ្នឹងដែលព្រះដ៏មានវិភាព្រះអង្គលើកឡើងថាដំបៅដែលមិនមានតាមពឹសមិនដឹងចូលតាមណាទេបាទន័យថាការដែលសម្លាប់របស់គាត់មិនមែនជាការចិត្តចង់របស់គាត់ទេតែមានការបង្ខំបើមិនសម្លាប់ទៅជីវិតគាត់ស្លាប់អញ្ចឹងត្រូវការបង្ខំព្រៀបបីដូចជាដំបៅដែលគ្មានមុខទេតើឲ្យតាមពឹសចូលទៅតាមណាបាននឹងព្រះអង្គសម្ដែងអញ្ចឹងហើយលោកលើកឡើងសម្ដែងអំពីពាក្យដែលមានប្រយោជន៍សំបីតែត្រឹមមួយម៉ាត់សោះបានជាប្រយោជន៍សម្រាប់អ្នកស្ដាប់អញ្ចឹងស្ដាប់ពាក្យលោកអ្នកទូលមាននឹងតែមួយម៉ាត់ទេណាស្ដាប់ពាក្យព្រះសារីបុត្រតែមួយម៉ាត់ទេសពបរោះអង្គណាមួយម៉ាត់ក៏ជាពាក្យដែលមានប្រយោជន៍ប្រសើរជាងពាក្យច្រើនម៉ាត់ដែលនិយាយប្រភ្លេចប្រភ្លោចអត់ប្រយោជន៍ស្ដាប់បានអត់ញោមក៏មកនិយាយពាក្យប្រភ្លេចប្រភ្លោចស្ដាប់អត់បានអត់ទេអញ្ចឹងជីវិតរបស់យើងដូចគ្នាការលើកឡើងមកបញ្ជាក់ជូនញាតិញោមស្ដាប់កើតមកត្រូវតែស្លាប់តែសុំឲ្យពេលដែលស្លាប់ទៅវិញមានបុណ្យទៅជាមួយផងចិត្តដល់ប្រែតមកទៀតហើយញាតិញោមបើមិនអញ្ចឹងទេណាដូចបុគ្គលដែលប្រែតកើតមកហើយបានជាមនុស្សស្លាប់ទៅតែប្រែតមិនងាយស្រួលទេញាតិញោមណាហើយសុំញោមជ្រាបខ្លួនឯងទាំងអស់គ្នាអញ្ចឹងចុះញាតិញោមគួរគិតថាបារមីមិនមែនបញ្ចូលឲ្យស្រួលស្រួលទេបុណ្យក៏មិនមែនចេះបញ្ចូលឲ្យស្រួលស្រួលដែរហើយសេចក្តីល្អក៏មិនមានអ្នកណាដើម្បីបញ្ជូនឲ្យយើងដែរខ្លួនឯងធ្វើដោយខ្លួនឯងធ្វើល្អគឺបានល្អធ្វើអាក្រក់គឺបានអាក្រក់ណាគាថាដែលអាត្មាលើកឡើងបញ្ជាក់ឡើងបាញ់មិញហ្នឹងគឺសម្បុកនៃរោគពេលដែលរោគចូលក្នុងខ្លួនយើងហើយដូចលោកយាយសុកយាយហ្នឹងអញ្ចឹងកាលណាអស់ពីជាតិអស់ពីជាតិហើយគឺមរណៈនឹងឈានចូលមកដល់ហើយមនុស្សយើងសួរថាអ្នកណាគេចពីស្លាប់រួចអត់រួចទេតែត្រង់ដែលថាស្លាប់ទៅនឹងមានអំពើល្អទៅជាមួយឬក៏អត់ណាញាតិញោមណាសូមអនុមោទនាប៉ុណ្ណឹងចោះការសម្ដែងពធអាត្មានឹងរួមចំណែកប៉ុណ្ណឹងការសម្ដែងពធមានចំណុចលើសលួសខ្វះខាតយ៉ាងណាសូមព្រះមេត្តានិងមេត្តាភ័យទោសដោយសេចក្តីអនុគ្រោះខ្ញុំកណាអាត្មាភិផងនឹងសូមប្រគេនបុណ្យកុសលលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលញាតិញោមគ្រប់គ្នាសូមឲ្យជាអ្នកបរិបូរដោយសមាធិគ្រប់គ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាហើយយ៉ាងសង្ឃពេនៈសមតាធរទេសនាចប់សង្ខេបប៉ុណ្ណេះឯងអេវាំងសូមពុទ្ធបរិស័ទទាំងអស់តាំងចិត្តជ្រះថ្លាស្ដាប់ព្រះធម៌ទេសនាជាបន្តទៀតសូមអនុមោទនាអ្នកមធុរតនតយស័កខ្ញុំព្រះករុណាម្ចាស់សូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺពុទ្ធរតន៍1ធម្មរតន៍1សង្ឃរតន៍1ដោយសេចក្តីគោរពជ្រះថ្លាដល់ពុទ្ធពលបំផុតនៅក្នុងលោកសូមក្រាបថ្វាយបង្គំចំពោះសម្តេចព្រះមហាសមេធាធិបតីសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះគ្រូចារិកាវត្តបទុមវតីរាជវរារាមដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំចំពោះព្រះគ្រូមេគុណរាជធានីភ្នំពេញនិងជាព្រះគ្រូសោតស្ដាំវត្តបទុមវតីរាជវរារាមដោយសេចក្តីគោរព
កោតក្រែងនៅពងពោះសូមក្រាបថ្វាយបង្គំចំពោះព្រះគុណចាស់គ្រប់ព្រះអង្គដែលបានគង់ក្នុងទីអារាមវត្តបន្ទំបតីរាជវរារាមដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងនៅពងពោះសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាវិលាកាសនេះមានញាតិញោមជើញមកពីខាងខេត្តកំពង់ស្ពឺខាងខេត្តកំពតកំពង់ស្ពឺនោះមានស្រុកអីស្រុកឧដុង្គស្រុកថ្ពងហើយកំពតស្រុកប្រទីមាសអត់មានស្រុកទុមាសស្រុកអង្គរជ័យមួយទៀតអញ្ជើញមកនៅមានស្រុកកណ្ដាលស្ទឹងមួយទៀតចុះស្ទឹងកណ្ដាលអត់មានទេបានអញ្ជើញមកគាត់លេខ7វត្តបទុមវតីរាជធានីភ្នំពេញដែលជាគាត់ថ្មភាពបានគង់សំណាក់អាស្រ័យក្នុងការសិក្សារៀនសូត្រអញ្ចឹងអញ្ជើញមកដើម្បីធ្វើចង្ហាន់បណ្ឌបានសម្រាប់ប្រគេនចំពោះព្រះសង្ឃក្នុងគាត់នឹងមានប្រគេនទៅគាត់នានាផ្សេងផងទៀតដែរពីម្សិលមិញញាតិញោមអញ្ជើញមកពីខាងស្រុកស្រីសន្ធរខាងឃុំមានជ័យម្សិលមិញហ្នឹងក៏មកនិមន្តដោយសម្ដែងធម៌ដែរណាញាតិញោមតែថ្មម៉ោង1ថ្មជាប់តែសម្ដែងធម៌ស្រុកជើងព្រៃអញ្ចឹងទៅអត់បានសម្ដែងធម៌ឥឡូវនេះបើសិនជានិមន្តសម្ដែងធម៌អ្នកមុនឬអន់ចិត្តស្លាប់ហើយញាតិញោមហើយអ្នកកំពុងចាំមកអត់បាននិមន្តនិគុណទេស្រាប់តែអ្នកកពតអ្នកកំពុងស្ពឺអ្នកខែតកណ្ដាលមកលេងស្រាប់លោកទេតិចគេអន់ចិត្តថ្ងៃនេះថ្មត្រូវម៉ោង2ទៅសំដែងខាងព្រែកថ្មីអញ្ចឹងទៅអាចពេលហ្នឹងញោមថាសុំតែ5នាទីទេណាញោមណាសុំតែ5នាទីហើយញោមខ្លះថាអត់សុំឲ្យទេទេសុំឲ្យឲ្យអបាទឲ្យអបាទហើយទេហ្នឹងវាស្ដៀងតែគ្នាហ្នឹងប៉ុន្តែជ្រះថ្លាពីឆ្ងាយហ្នឹងតាំងពីខេត្តកំពតតាំងពីស្រុកឧដុង្គស្រុកថ្ពងស្រុកកណ្ដាលស្ទឹងគោលដៅហ្នឹងគឺសត្វតែអ្នកធ្លាប់ស្ដាប់ធោះហើយបានសុកចិត្តមកធ្វើចង្ហាន់ហ្នឹងបើយើងនិយាយស្រួលស្ដាប់ទៅសត្វតែមួយអាត្មាណាបើហានសុកចិត្តអញ្ជើញមកតាំងពីឆ្ងាយមកហ្នឹងណាញាតិញោមតាហើយចង់ស្ដាប់ធោះតាមពិតទៅជូនឌីឌីម្នាក់មួយម្នាក់មួយហើយនៅមិនសុកចិត្តទៀតឌីហ្នឹងមួយគឺមានធរទេសនាចំនួន25ម៉ោងឌីមួយហ្នឹងឌីបានមួយសាហ្នឹងប្រហែលជា500 600ឌីបានអំពីបងស្រីគំសុចិន្តាហើយនឹងមិត្តភ័ក្ដិរបស់គាត់បងស្រីនៅក្បែរគាត់នោះនៅផ្សារអូឡ িম ពិកហ្នឹងគាត់ប្រគេនធ្វើជាឌីសចែកជូនញាតិញោមគាត់ប្រគេន2ដងហើយប្រហែលជាជាង1000ឌីសរបស់គាត់ហើយហើយធ្វើធរហ្នឹងគឺសម្រាប់ចែកជូនញាតិញោមហ្នឹងអញ្ចឹងបានមួយមួយហ្នឹងដោយសារបងស្រីគំសុចិន្តានិងមិត្តភ័ក្ដិរបស់គាត់ញាតិពធជាមួយគ្នាហ្នឹងអញ
ឥឡូវនេះមិនទាន់ទេសនាអីទេចង់សួរញាតិញោមឲ្យចាំឆ្លើយប្រាប់អាត្មាណាខ្ញុំណាហ្នឹងហើយចង់សួរអ្នកកំពង់ស្ពឺសួរខាងស្រុកត្បូងសួរខាងស្រុកឧដុង្គសួរខាងស្រុកកណ្ដាលស្ទឹងសួរខាងស្រុកបន្ទាយមាសហើយនិងស្រុកអង្គរជ័យស្ដាប់ធម៌រាល់ថ្ងៃហ្នឹងមានអារម្មណ៍ក្នុងចិត្តការស្ដាប់ដែលអាត្មាលើកឡើងសម្ដែងធម៌ហ្នឹងលោកទេសមកនឹងយ៉ាងម៉េចបានតាមមកដល់កន្លែងនោះលោកទេសយ៉ាងម៉េចឥឡូវអត់ឲ្យនិយាយទាំងអស់គ្នាទេសូមឲ្យនិយាយម្នាក់មួយណាខ្ញុំណាណែម្នាក់មួយហើយព្រោះហ្នឹងវាព្រោះត្រង់ណាហើយសនំពោហ្នឹងចង់សនំពោឲ្យយ៉ាងម៉េចទៀតទៅមុខទៀតចង់នៅស្ដាប់យូរក៏ចង់ឲ្យលោកឆាប់សឹកក៏បានដែរណាសូមអញ្ជើញសនំពោតាមចិត្តណាឥឡូវកិច្ចខាងដើមតែខាងដើមជួនអាចារ្យណាញាតិញោមណាជួនអាចារ្យអ្នកព្រំបាញ់មិញសូមអញ្ជើញលោកអាចារ្យឲ្យគេបានលឺផងខ្ញុំកណាសូមអរព្រគុណណាស់លោកម្ចាស់ដែលខ្ញុំកណាបានស្ដាប់ព្រះធម៌ព្រះអង្គទៅគេថាមានភាពមានការចូលចិត្តដើម្បីនឹងសំដែងព្រះធម៌ទៅគឺចំតែម្ដងអញ្ចឹងទីនោះបានតែខ្ញុំកណាមកតាមដានតាមទៀតគុណឡើយលោកយាយម្ដងលោកយាយខ្ញុំកណាឮតែសំឡេងស្ដាប់ទៅវាចូលក្នុងបញ្ហាកម្មនឹងវាបានជ្រៅជ្រះបានខ្ញុំកណានឹងមកឲ្យស្គាល់ពភៈដាច់គុណខេត្តកំពង់ស្ពឺស្រុកអដុងឥឡូវអ្នកខាងកោជ័យអ្នកខេត្តកបតណាខ្ញុំណាស្ដាប់ពធអទេសនាគុណចាស់ទៅតាមមានខ្លឹមសារចង់តាមដានហើយចង់តាមម្ដងទៀតគុណចាស់ពីរស់ខ្លាំងចាវាសាច់ធម៌ដល់ផ្អែមល្ហែមជ្រៅជ្រះណាខ្ញុំកណាស្រុកទូកមាសខេត្តកំពតណាអរគុណហើយឥឡូវខ្ញុំណាស់ទៀតណាសាធុសាធុព្រះអង្គខ្ញុំបករណាបានជាតាមមកដល់វត្តបទុមបតីនេះព្រោះសប្តាហ៍ថ្ងៃក្នុងរយៈពេលមួយថ្ងៃ3ដងអញ្ចឹងហើយបានជានាងខ្ញុំព្រមទាំងពុទ្ធបរិស័ទទាំងអនៅក្នុងភូមិបឹងឃុំរកាស្រុកកណ្ដាលស្ទឹងទាំងមូលនេះបានផ្ដើមជាគំនិតថានាំគ្នាមកគាល់ព្រះអង្គម្ដងចោះឲ្យស្គាល់ព្រះភ័ក្រព្រះអង្គណាឥឡូវខ្ញុំកណាបានស្គាល់ព្រះអង្គហើយក្នុងការដែលព្រះអង្គទូលមាននៅលើផ្លូវពុទ្ធសាសនាតាំងពីកម្មតាំងពីកុសលអកុសលអីយើងខ្ញុំទាំងអគ្នានឹងបានស្ដាប់ជ្រួតជ្រាបពីនៃព្រះធម៌ដែលព្រះអង្គលោកប្រធានតាមព្រះធម៌ទេសនាផ្សាយជាទូរទស្សន៍ក្តីផ្សាយជាវិទ្យុក្តីអញ្ចឹងយើងខ្ញុំទាំងអស់គ្នារួមទាំងពុទ្ធបរិស័ទទាំងអដែលនៅក្នុងកុដិនេះក៏សូមអរគុណព្រះគុណជាម្ចាស់ដែលលោកប្រទានធម៌ទាំងអបាលមានដើម្បីឲ្យពុទ្ធបរិស័ទយើងទាំងអស់គ្នាជ្រួតជ្រាបពីផ្លូវធម៌ជាអាក្រក់ឬក៏ល្អយ៉ាងម៉េចយ៉ាងម៉េចនាងខ្ញុំទាំងអស់គ្នាព្រមទាំងពុទ្ធបរិស័ទជ្រួតជ្រាបហើយព្រះអង្គដូច្នេះបានតាមមកដល់កន្លែងនេះសូមស្គាល់ព្រះភ័ក្រព្រះអង្គផ្ទាល់អញ្ចឹងទេយើងខ្ញុំទាំងអស់គ្នាជាពុទ្ធបរិស័ទរួមដែលមានវត្តមាននៅក្នុងកុដិនេះក៏សូមអរគុណព្រះអង្គជាអាណាក្រៃលែងបំផុតហើយបន្តតនេះទៀតក៏សូមជូនពរព្រះអង្គឲ្យព្រះអង្គមានអាយុយឺនយូរជាម្លប់ប្រជជនយឺនយូរដើម្បីជាម្លប់ដាស់តឿនដល់ពុទ្ធបរិស័ទទាំងអស់គ្រប់គ្នាសូមអរគុណព្រះអង្គអស់ហើយខ្ញុំឯង
អត់មានឲ្យលោកឆាប់សឹកអីទេលោកចាស់ហើយណាខ្ញុំឥឡូវហ្នឹងខែហ្នឹងខែកក្កដាមែនខែកក្កដាថ្ងៃទី10ណានៅសល់ត្រឹម17ថ្ងៃទៀតត្រូវនៅថ្ងៃទី27គឺជាថ្ងៃដែលអាត្មាកើតណាខ្ញុំហ្នឹងហើយគម្រប់ឆ្នាំនេះកើតថ្ងៃ27ត្រូវនៅ27ឆ្នាំដែរតើហើយឥឡូវនេះថ្មលើកឡើងធជូនញោមស្ដាប់តិចចោះណាខ្ញុំណាណាស្ទិកក៏ដោយច្រើនក៏ដោយបានជាបុណ្យជាកុសលណាខ្ញុំណាសូមអនុមោទនាស្ដាប់ការរៀបរាប់ការចង់បានទៅថាចង់ស្ដាប់ធរព្រោះក្នុងធរពេញចិត្តក្នុងធរហើយជ្រះថ្លាក្នុងកុសលទៅបានអញ្ជើញមកដើម្បីចង់ស្ដាប់ធរតែទៅវិញហ្នឹងប្រាប់គេផងថាគាត់លោកអត់មានកន្លែងអង្គុយទេអើកុំមកច្រើនពេកអីមកច្រើនពេកចឹងអត់មានកន្លែងអង្គុយទេហើយប្រាប់គ្នាផងមកម៉ោងឯក្រោយស្លាប់ព្រីអស់ឆានហើយតែចានហ្នឹងក៏អត់មានដែរនឹងប្រាប់គ្នាដឹងផងណាខ្ញុំណាបាទបាទអញ្ចឹងថ្ងៃនេះមកលើកឡើងកំណាប់មួយចាំស្ដាប់ណាញាតខ្ញុំកំណាប់មួយហ្នឹងព្រោះហ่ะកំណាប់មួយលោកអ្នកប្រាជ្ញលោកសរសេរទុកលោកថាអញ្ចេះលោកថាដឹងថាមានរោគជោគក្នុងចិត្តប្រាប់ពេតហើយគិតប្រឹងលេបឆ្នាំតោមចំណៃទាស់ផ្សះខណ្ឌ5អាសវៈគ្រឿង5គង់ខ្ចាត់ខ្ចាយអ្នកឈឺក្នុងពេតពេតថែទាំឲ្យឆ្នាំនោះចំរោគនឹងជាអ្នកឈឺក្រៅពេតលាក់រោគាមិនសុទ្ធតែជាទាំងអស់ទេនៃកំណាប់នេះចង់លើកជូនញាតិញោមវិភាកដឹងថាមានរោគជោគក្នុងចិត្តប្រាប់ពេតហើយគិតប្រឹងលេបឆ្នាំចឹងអ្នកដែលស្ដាប់ធម៌នៅពេលហ្នឹងញាតិញោមខាងកំពង់ស្ពឺខេត្តកណ្ដាលខេត្តកំពតអញ្ជើញមកហ្នឹងគឺយើងដឹងថាខ្លួនឯងហ្នឹងមានរោគហើយទៅបានអញ្ជើញមករោគហ្នឹងរោគមិនមែនតែរោគឈឺជាកេះឈឺជាកងរោគលើសឈាមទេរោគនេះគឺរោគជារារោគជាតិធិមករោគរៀនមែនទេញាតិញោមដែលដឹងថាមានរោគជោគក្នុងចិត្តប្រាប់ពេទ្យហើយគិតប្រឹងលេបឆ្នាំឥឡូវនេះក្នុងនេះគឺជាមជ្ឈមណ្ឌលពេទ្យណាញាតិញោមអ្នកកាន់ពុទ្ធសាសនាទាំងអស់គឺជាមន្ទីរពេទ្យសម្រាប់អ្នកឈឺសម្រាប់ពុទ្ធបរិស័ទណាដែលមានជំងឺអញ្ជើញមកពេទ្យចោះតែពេទ្យនេះមិនមែនថ្នាំឱសថសម្រាប់ព្យាបាលអីឲ្យជាសះស្បើយនៅរោគាលើសឈាមដាក់ទៅស្រក់ឈាមវិញមិនមែនទេរោគនេះគឺរោគកិលេសណាញាតិញោមការចំណែនក៏ជារោគការក្រោតខឹងក៏ជារោគរោគខឹងការដែលវាយកាប់ចាក់ប្រទះបតប់គ្នាហ្នឹងក៏ជារោគការជេរការប្រមាថការល្មើសគុណការធ្វើបាបហ្នឹងគឺសុទ្ធតែជារោគអញ្ចឹងដឹងថាមានរោគហ្នឹងច្រើនញោមស្រុកគេញោមស្រុកថ្មអីហ្នឹងសុទ្ធតែមានរោគហ្នឹងហើយដឹងថាមានរោគហ្នឹងហើយបានអញ្ជើញមកចូលក្នុង
មន្ទីរពេទ្យហើយប្រាប់គ្រូពេទ្យគ្រូនឹងគ្រូណាស់ញាតិញោមគ្រូពេទ្យនឹងគ្រូពេទ្យនឹងគឺព្រះបរមគ្រូតើព្រះសម្មាសម្ពុទ្ធដែលព្រះអង្គជាគ្រូពេទ្យហើយព្រះអង្គក៏ជាអ្នកស្វែងរកនៅថ្នាំឱសថថ្នាក់ដុកទ័រយើងសពថ្ងៃរៀន8ឆ្នាំ9ឆ្នាំអីហ្នឹងបានចប់ថ្នាក់ទៅលោកវេជ្ជបណ្ឌិតតែពេទ្យព្រះសម្មាសម្ពុទ្ធនេះព្រះអង្គរៀនបានរហូតដល់4អសង្ខៃកំរៃ100000កាប់ព្រះអង្គរៀនណាញាតិញោមហើយព្រះអង្គរៀននឹងបានចេះវិជ្ជាពេទ្យហ្នឹងហើយចេះហើយព្រះអង្គបានដើបសំថ្នាំទៅសំដែងធរធម្មោឱសថថោព្រះធរគឺជាថ្នាំឱសថសម្រាប់យើងនឹងលេបឥឡូវញោមដែលឈឺហ្នឹងញោមមកហ្នឹងមកចង់លេបថ្នាំមែនទេញាតិញោមហ្នឹងចង់បានថ្នាំហ្នឹងយកទៅលេបថ្នាំស្រួលណាស់ថ្នាំដែលបានមកអំពីលោកវេជ្ជបណ្ឌិតហ្នឹងគឺល្អណាស់ញោមណាខឹងមានថ្នាំឲ្យលេបបាត់ខឹងទៀតឃើញទេញាតិញោមទៅគ្រូពេទ្យអីគេមានថ្នាំបាត់ខឹងឲ្យទេមានទេអត់ទេគ្រូពេទ្យមានថ្នាំលើសឈាមថ្នាំរាកហ្នឹងគាត់មានតែបើតោសៈខ្លាំងគាត់អត់មានថ្នាំសម្រាប់ព្យាបាលតោសៈទេតែគ្រូពេទ្យគឺប្រពុតជាម្ចាស់ឈឺខ្លាំងមានថ្នាំឲ្យលេបឃើញទេញាតិញោមឥឡូវតោសៈខ្លាំងលេបតខន្ធីមួយគ្រាប់ទៅនឹងឥឡូវណាញោមណាណាលេបតខន្ធីមួយគ្រាប់ទៅនឹងឥឡូវអោះឥឡូវញោមឆ្លាប់តែនិយាយភូតនិយាយភូតផលគេចាក់ចុចគេអេអូចគេណាញាតិញោមឥឡូវប្រកែមាត់អញ្ចឹងលេបតែមួយគ្រាប់ឯងតាមុសាមួយគ្រាប់ឈប់ឥឡូវប្រកែភូតហ្នឹងលេបមុសាលេបសាច់ចាក់អីដល់ជាប់ទៅលែងចង់បានអ្នកឈឺច្រើនណាស់ញាតិញោមសម័យបច្ចុប្បន្ននេះប៉ុន្តែគេមិនដឹងខ្លួនគេឈឺណាអ្នកឈឺដែលមិនដឹងថាតើមានរោគជោគក្នុងចិត្តទេយើងខំប្រាំពាត់ឲ្យគិតប្រឹងលេបថ្នាំប្រឹងលេបញោមថាលេបបាន5គ្រាប់ទេញោមហ្មងតែញោមខ្លះលេប8គ្រាប់ណោះញោមខ្លះលេប10គ្រាប់មកដោយអាត្មានេះលេបដល់27គ្រាប់ប៉ះញោមច្រើនណាស់ញោមតែលេប5គ្រាប់ហ្នឹងលេបបានណាមួយគ្រាប់លេបអតនីទានាមួយគ្រាប់លេបកាមេមួយគ្រាប់លេបមុសាមួយគ្រាប់លេបសូរាមួយគ្រាប់នេះលេប5គ្រាប់ណាញាតិញោមណាអ្នកលេប5គ្រាប់ហើយញោមខ្លះក៏តាដូចកូនកណារៀងឈឺខ្លាំងជាងគាត់ហើយសុំ8គ្រាប់ឲ្យ8ទៀតអត់មានដែរគិតម៉ាសេនទេញាតិញោមឲ្យប្រហែលគ្រាប់ហ្នឹងណាញោមណាណាប្រាប់ប៉ាដូចកូនកណាសុំអា5គ្រាប់ឲ្យបាណាអតនីកាមេមុសាសូរាកណសាធុកសាធុកសាធុកហើយដូចកូនណាហើយចាស់ដូចកូន5គ្រាប់ហ្នឹងគិតប្រហែល1000ដែរអត់គិតទេញោមម៉ាស់យកទៅអញ្ជើញលេបចោះប៉ុន្តែករណីដែលពិសេសត្រង់ថាយើងឈឺទៅរកពេទ្យពេទ្យពិនិត្យឲ្យដឹងឈឺដឹងឈឺថាត្រូវជំងឺអីឥឡូវតើត្រូវជំងឺបញ្ហាណាមួយផ្ដាសាយចោះលេបថ្នាំបាត់ដាសាយតែគេឲ្យតមហ្នឹងញាតិញោមតមអត់គ្រូពេទ្យឲ្យតមហ៎តមលោកយាយជឺផ្ដាសាយចាលោកគ្រូខ្ញុំជឺផ្ដាសាយអញ្ចឹងលោកយាយយកឆ្នាំនេះទៅប៉ិនលោកយាយកុំពិសាទឹកកកអីណា
វិសាតែទឹកណាក្តៅក្តៅទៅឲ្យវាធូរច្មោះធូរអីបន្តិចទៅវាស្រួលខ្លួនហើយរៀងឈឺក្បាលទេចាលោកគ្រូឈឺក្បាលអញ្ចឹងពេលដែលលោកយាយវិសាទៅហើយលោកយាយកុំគិតអីច្រើនណាឲ្យខួរក្បាលនឹងទនេសម្រាប់តិចចុះទៅឈប់ទៅកុំឲ្យឈឺអញ្ចឹងបើសិនលោកយាយអនុវត្តបានជំងឺនឹងជាណាបើអនុវត្តមិនបានអត់ជាទេចាលោកគ្រូមិនអីទេប៉ណ្ណឹងទៅផ្ទះបានទៅដល់ផ្ទះជារឿងញោមអ្នកលេមបើញោមចង់ជាញោមធ្វើតាមគ្រូប៉ែតណែនេះញ៉ែនោះហើយបើញោមមិនចង់ជាមិនបាច់ធ្វើក៏បានណែញោមមករត់ឆ្នាំក្នុងវត្តនោះដែលព្រះអង្គជាគ្រូពធគឺជាឆ្នាំអសតហើយអ្នកជំងឺហ្នឹងញោមហើយនឹងអាត្មាហ្នឹងសិនអ្នកឈឺអញ្ចឹងពេលដែលយក5គ្រាប់ទៅក៏គេប្រាប់ឲ្យតមដែរលេបបានណាតមអីលេបបានណាតមអីអីបានណាតមនិយាយដើមគេទៅវិញលេបបានណាតមសម្រាប់សត្វមែនទេញាតិញោមលេបអតនីទៀតនេះតមលួចគេលេបកាមេតមប្រព្រឹត្តខុសក្នុងកាមលេបមុសាតមកុំឲ្យភូតគេផគេហើយលេបសូរាតមកុំឲ្យផឹកណាញោមណាយកទៅតែប៉ុណ្្នឹងទៅបើថាឲ្យតែតមតាមព្រះណែនាំគ្រូពេទ្យណែនាំអញ្ចឹងមែនដឹងតែជាហើយហើយបើតាមនឹងទេសង្ស័យតែប្រតិកម្មលើដើមបបាក់រហើយណាញោមណាហ្នឹងហើយអញ្ចឹងអ្នកដែលបាន5គ្រាប់ទៅលេបទៅអ្នកបាន8គ្រាប់លេបទៅដូចថ្មអីភិក្ខុអីអញ្ចឹងទៅលេបម្ដង27គ្រាប់ច្រើនណាស់ញាតិញោមហ្នឹងហើយច្រើនអញ្ចឹងបើចង់ជាយើងប្រាប់គ្រូពេទ្យឲ្យយើងប្រឹងអញ្ចឹងព្យាបាលមកអញ្ចឹងដើម្បីកម្ចាត់រោគចូលមកយកសាសនាព្រះអង្គយកធម៌យកវិន័យយកមកកម្ចាត់បងនៅធម៌អកុសលដែលមានក្នុងចិត្តចឹងហើយបានយើងប្រាប់ពេទ្យហើយគិតថាយើងប្រឹងលេបថ្នាំហ្នឹងណាញោមតอมចំណៃទោះហើយផ្សះខណ្ឌ5អាសវៈគ្រឿង5ហ្នឹងគឺប្រកាសជាខ្ចាត់ចាយអាសវៈដែលមានក្នុងចិត្តហ្នឹងប្រកាសជាខ្ចាត់ខ្ចាយនេះពេលណាមួយមិនខាននេះអនាគតជាតិចឹងហើយបានយើងដើរក្នុងវត្តដាក់សង្សារហ្នឹងវាតែងតែមានទីបញ្ចប់សំដីតែជីវិតរបស់យើងកើតមកវាតែងតែមានទីបញ្ចប់នៃការស្លាប់ដំណើរក្នុងសង្សារវដ្តថ្ងៃណាមួយប្រកាសជាមានទីបញ្ចប់ចប់នៃការដំណើរលែងដើរនោះគឺសម្ដៅបុគ្គលដែលអស់នៅអសវៈកិលេសខំប្រឹងនឹងប្រឹងដើម្បីឲ្យរកទីបញ្ចប់នៃជីវិតណាញាតិញោមញោមលើ5នាទីនោះរៀងអេះអញអេះអញណាតែចឹងទៅយើងដើម្បីរកទីបញ្ចប់ហ្នឹងទៅបានប្រាំងហ្នឹងណាអ្នកឈឺក្នុងពេទ្យពេទ្យខែតំឲ្យថ្នាំនោះចំរោគនឹងជាឃើញទេអញ្ចឹងអ្នកឈឺក្នុងពេទ្យហ្នឹងប្រាប់ពេទ្យឲ្យខែតំទៅហើយថ្នាំចំនោះហ្នឹងយើងដែលយកពុទ្ធសាសនាយកមកអប់រំទូលមានរាល់ថ្ងៃហ្នឹងប្រកាសជាជាឲ្យរោគទាំងឡាយរោគកំណាញ់កំណាញ់ហ្នឹងជារោគដែរណាញោមតោះដល់ពេលចង់ឲ្យឈ្នះរោគកំណាញ់លេបទៀនមួយទៅចូលទៅលែងកំណាញ់បាត់ចេះបរិច្ចាគបាត់មែនទេញាតិញោមណាធ្លាប់ក្រោតធ្លាប់ខឹងលេបតសិលមកក្អឿទៅលែងសូវហើយចិត្តរៀងតិចតិចហើយនេះកម្មុនបើសិនជាកុំបានចណាស់ចណាស់ហ្នឹងសង្ស័យអត់មកស្ដាប់លោកប៉ាឡៅឯងទេណាមែនទេញាតិញោមណាដោយសារនឹកឃើញតែរឿងហ្នឹងហើយបានខំប្រឹងប្រឹងហ្នឹងហើយឥឡូវនេះជ្រះថ្លាស្ដាប់ធម៌
នៅឲ្យឆ្នាំទៅនឹងចំរោគនឹងជាចិត្តអ្នកឈឺក្រៅពេទ្យលក្ខរោគាមិនសុទ្ធតែជាទាំងអស់ទេនៃនឹងអញ្ចឹងណាទេអញ្ចឹងអ្នកឈឺក្រៅពេទ្យអ្នកគេក្រៅពុទ្ធសាសនាក្រៅពុទ្ធសាសនាឃើញយើងមកវត្តឃើញយើងមកបន់អីជាពិសេសប្រមូលគ្នាមកធ្វើចង្ហាន់អីនៅកុដិលេខ7នឹងអញ្ចឹងអញ្ជើញមកគ្រប់គ្នានឹងអញ្ចឹងអ្នកខ្លះក៏គេមិនរីករាយជាមួយយើងអីដែរហើយចោះឲ្យក៏អាសាសាម្លេះតាំងពីកពតមកតាំងពីកំពង់ស្ពឺកដាស្ទឹងអីមកហេតុអីក៏បាយមានទុកហូបកូនចៅអីយកទៅឲ្យលោកអស់នឹងកំឡោះកំឡោះស្ដូកណាឲ្យលោកអីលោកអស់នឹងអីសុំសរសើរបន្តិចទៅបុកកសាំងត្រីឆ្អើព្រឹកមិញហ្នឹងឆ្ងាញ់ណាស់ញោមហ្នឹងមកក្រោយគេមែនប៉ិនឆ្ងាញ់ណាស់ញោមណាហ្នឹងហើយតើរឿងហ្នឹងឯងតើចង់ឲ្យអ្នកដែលឈឺក្រៅពេទ្យចង់ឲ្យជាមិនជាទេព្រោះនៅក្រៅពីរង្វង់នៃពុទ្ធសាសនាក្រៅអំពីធម៌និងវិន័យរបស់ព្រះសម្មាសម្ពុទ្ធនៅដល់ណាក៏ដោយក៏អត់ជាដែរណាញោមណាណែចង់ឲ្យជាតើយើងមកអញ្ចឹងឯងមកអញ្ចឹងហើយញោមនៅផ្ទះមានវត្តមានអារាមញោមនៅក្នុងផ្ទះមានធម៌វិន័យសម្រាប់គ្រប់ប្រណិប័តពិចារណាត្រេះរិះទៅប្រកាសជារោគទាំងឡាយដែលធ្លាប់តែចំណែនធ្លាប់តែខឹងធ្លាប់តែឈ្នាននេះគេធ្លាប់តែចង់បានឥតព្រំដែនសត្រូវណាក៏ដោយដែលមកបៀតបៀនប្រកាសជាវិន័យដែលយើងនេះបានបញ្ជាក់ថាយើងមានគ្រូពេទ្យត្រឹមត្រូវមានថ្នាំឱសថត្រឹមត្រូវហើយយើងនឹងក៏លេបនៅព្រះធម៌របស់ព្រះដ៏មានវិភាកអ្នកឈឺក្រៅពេទ្យអត់ជាទេណាញោមណាសូមឲ្យញោមមានគ្រូពេទ្យរបស់យើងគឺព្រះបរមគ្រូជាអង្គម្ចាស់សូមឲ្យញោមមានព្រះធម៌ដែលជាថ្នាំឱសថហើយនឹងមានព្រះសង្ឃរតនៈដែលដើរជាមួយនឹងញាតិញោមឈឺដូចគ្នាទទួលយកថ្នាំឱសថទទួលយកនៅវិជ្ជាបញ្ជាដែលទូលមានអំពីព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់គ្រប់គ្រប់គ្នាសូមអនុមោទនាសូមឲ្យចាំពាក្យអំបញ្ញមិញហ្នឹងទៅដល់ផ្ទះវិញអួតប្រាប់គេណាញាតិញោមតើដឹងថាមានរោគជោគនៅក្នុងចិត្តប្រាប់ពេទ្យហើយកើតប្រាំងលេបថ្នាំតំចំណៃតោះផ្សះខណ្ឌ5អាសវៈគ្រឿងត្រាំកងខ្ចាត់ខ្ចាយអ្នកឈឺក្នុងពេទ្យមានពេទ្យថែទាំឲ្យថ្នាំនោះចំរោគនឹងជាអ្នកឈឺក្រៅពេទ្យលក្ខរោគាមិនសុទ្ធតែជាទាំងអស់ទេអនុមោទនាចាំតែប៉ុណ្្នឹងមើលទៅតើណាបែបចាំម្លីងឯណាមែនទេចាំម្លីងបាទហ្នឹងហើយណែតើផ្ទះវិញយើងមិនបាច់ចាំអីក៏បានដែរចាំថាអូលោកទេណែថាលោកទេពីគ្រូពេទ្យលោកទេពីថ្នាំលោកទេពីអ្នកជំងឺណែញាតិញោមដល់ថ្ងៃសុំបានបុណ្យទាំងអស់គ្នាសូមអនុមោទនាការសម្ដែងធម៌ចប់ប៉ុណ្ណេះលើស5នាទីហើយណែញាតិញោមមានចំណុចខុសឆ្គងយ៉ាងណាញាតិញោមភ័យទោសជូនបុណ្យញាតិញោមធ្វើធម្មទានកន្លងមកមានជាឌីសមានជាសិភៅមានការផ្សព្វផ្សាយធម៌តាមវិទ្យុទូរទស្សន៍តាមអ៊ីនធឺណិតក្តីណាជូនញាតិញោមទាំងអស់គ្នាទាំងជើញមកទាំងស្ដាប់ឮវិទ្យុបានបនស្មើគ្នាសូមអនុមោទនាហើយយ៉ាងសង្កេតពេលអ្នកសម្បត្តិធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាំង